ឆ្ងាញ់ទៀតហើយកដោឆ្អើជាមួយបុកស្វាយអើយបុកស្វាយជាមួយកដោឆ្អើអឺអឺអូយ អូយកដោបុកស្វាយដល់ឆ្អើធម្មជាតិចុយមកហ៎អឺ កដោឆ្អើជាតិបណ្ដោយ បាយចេះ អត់បាសថ្មីហ៎ ថ្មីមុខចេះហើយមុខ បាសហ្នឹងយើងដូរបានកដោឆ្អើធំម៉ាយ មានស្វាយនេះ ឥឡូវអាមានគេមកដែរគេមានស្វាយបងប្អូនត្រូវម៉ាច់ ស្វាយដល់ ត្រូវមួម ត្រូវទេនេះ តាំងពីបងអូនចាប់ផ្ដើមថតវីដេអូជាមួយមេបឹងរយៈពេលប្រហែលជា2ឆ្នាំជាងហើយជាមួយអាខាន់ផងជាមួយអាមានផងទើបមកឃើញថ្ងៃនេះទេមេបឹងគឺមានស្នាមញញឹមខ្លាំងមែនទែនបងប្អូនដោយសារតែថ្ងៃនេះគឺខ្ញុំបានបំពេញក្តីសម័យរបស់គាត់ទិញបាសនេះក៏គាត់ចង់បានយូរណាស់មកហើយបងប្អូនគឺចង់បានរយៈពេលហ្នឹងប្រហែលជាមួយឆ្នាំជាងទៅ2ឆ្នាំហើយបងប្អូនប៉ុន្តែដោយសារតែយើងអ្នកអត់អ្នកអីចឹងទៅយើងអត់មានលទ្ធភាពទៅទិញបាសអីមុំៗឲ្យគាត់ទេ ហើយថ្ងៃនេះក៏គាត់ថាឥឡូវគឺគាត់ចង់បានបាសហើយដោយសារតែគាត់អត់មានអីស្ដាប់ទេនៅតំបន់ស្រុកស្រែតាមជនបទចឹងឮតែសត្វយំទេអញ្ចឹងទៅខ្ញុំក៏បំពេញក្តីសម័យរបស់គាត់គាត់ក៏ឲ្យលុយខ្ញុំខ្លះមួយចំនួនហើយខ្ញុំក៏យកលុយដែលយើងបានថតពី YouTube បន្តិចបន្តួចទៅបំពេញក្តីសម័យឲ្យគាត់ចឹងបងប្អូនគឺបាសនេះគឺមានតម្លៃតែ120ដុល្លារទេគឺខ្ញុំទិញមកពីផ្សារនឹងតែម្ដងហើយខ្ញុំក៏ចាប់ផ្ដើមបានដឹកមកដល់ផ្ទះហើយចាប់ផ្ដើមបន្តដឹកមកដាក់លើម៉ូតូពុករបស់ខ្ញុំនឹងឯងគឺដឹកមកជិះម្នាក់ឯងនឹងឯងគឺយើងដឹកមកបាសហ្នឹងរៀងធំដែរបងប្អូនហើយតម្លៃគឺសមរម្យខ្លាំងមែនទែនហើយខ្ញុំក៏ចាប់ផ្ដើមដឹកទៅហើយហើយបងអូនកកណាចាប់ផ្ដើមកាន់ទឹកត្នោតជូរត្នោតអីទៅនឹងឯងយើងហូបទឹកត្នោតជូរទៅបន្តិចបន្តួចគឺ ជាមួយកដោយើងជាមួយបុកស្វាយបងប្អូនហើយគឺដាក់មកយីអេមខ្លាំងមែនតើបងប្អូនហើយនេះជាផ្លូវហើយដែលយើងពីមុនពីមុនមកបងប្អូនធ្លាប់ឃើញហើយពីការដែលយើងទឹកឡើងគឺយើងអត់មានផ្លូវជិះម៉ូតូទេប៉ុន្តែឥឡូវនេះគឺរដូវប្រាំងនេះគឺចាប់ផ្ដើមស្រកទឹកអស់រលីងហើយយើងចាប់ផ្ដើមជិះទៅដល់រោងមេបឹងតែម្ដងហើយយើងក៏ចាប់ផ្ដើមយកបាសមកដល់ហើយយើងក៏ចាប់ផ្ដើមសួរគាត់ថាឥឡូវបងអូនបានយកបាសមកឲ្យហើយហើយបងឯងមានអីឲ្យបងអូនដែរ ទៅខ្ញុំគាត់ថាចាំមើលគាត់មានអីឲ្យព្រោះយើងទៅភ្លាមគឺយើងឃើញកដោតាមការពិតណាបងប្អូនគឺកដោនេះគឺគាត់បានធ្វើទុកឲ្យយើងតាំងពីយូរហើយដោយសារតែលឺតែយើងទិញបាសឲ្យគាត់ភ្លាមទិញបានភ្លាមទេមកផងអីផងចង់បានបាសដោយសារតែខ្ញុំរវល់ពីការងារខ្ញុំក៏ទឹមតតនេអញ្ចឹងទៅខ្ញុំក៏យកឲ្យគាត់អញ្ចឹងទៅបងប្អូនគឺខ្ញុំយកឲ្យគាត់នឹងល្ងាចដែរហើយបងប្អូនចាប់ផ្ដើមប្រហែលជាម៉ោង5ហើយបានយើងទៅដល់កន្លែងមេបឹង ហើយគឺទៅបងប្អូនគឺដឹងស្រាប់អីកន្លែងមេបឹងគឺមានតែរបស់ធម្មធម្មជាតិទេថ្ងៃនេះគឺអាមានគេដាក់ស្វាយមកដែរព្រោះដឹងថាមានកដោឆ្អើហើយនឹងមានត្រីបងប្អូនគឺត្រីយើងគឺអាំងទៅហើយកដោយើងគឺយើងចាប់ផ្ដើមបុកស្វាយไปទៅគឺត្រូវតែម្ដងហើយបងប្អូនមកមើលស្នាមញញឹមមេបឹងបន្តិចថាអារម្មណ៍ថារំភើប និយាយទៅបងប្អូនឃើញស្នាមញញឹមរបស់មេបឹងដោយសារតែគាត់ចង់បានបាសហ្នឹង យូរហើយបងប្អូនដោយសារតែនិយាយទៅអត់មានលទ្ធភាពបងប្អូនឃើញស្រាប់ហើយកូនកូនខ្ទួមកូនអីគាត់នឹងគាត់នៅលក្ខណៈបែបលក្ខណៈស្រុកស្រែជនបទអញ្ចឹងទៅហើយកូនគាត់នៅរស់នៅជាមួយខ្ញុំជាមួយយាយតាអញ្ចឹងទៅទៅរៀនទៅអីចឹងទៅគាត់ផ្ដល់លុយគប់គងឲ្យទៅរៀនអញ្ចឹងទៅបងប្អូនគឺជីវិតមេបឹងគឺគឺគាត់លក្ខណៈថាគឺគាត់ទៅតែលក្ខណៈចង់រស់នៅស្រុកស្រែស្រុកអីចឹងទៅលក្ខណៈថាបងប្អូនឃើញបាសនេះឃើញនិយាយមេក្រូសប្បាយចិត្ត សប្បាយចិត្តអត់ បាយចេះ បងប្អូនលឺថាសប្បាយចិត្តអញញឹមរហូតបងប្អូនគឺថ្ងៃហ្នឹងបងប្អូននឹងស្រាប់ហើយគឺគាត់ទៅបងប្អូនគឺខ្ញុំអត់បានថតពេលគាត់ជ្រៀងគាត់អីទេប៉ុន្តែបងប្អូនអីខ្ញុំនិយាយបើកគេគាត់មួយដោយសារតែខ្ញុំមកមុនគាត់ទៅបងប្អូនខ្ញុំថាមកប្រហែលជាម៉ោង7ជាងហើយតែគាត់នៅច្រៀងរហូតដល់ព្រលឹមឡើងបងប្អូនហើយទៅលើកមួងល្អិតកើតណាសើចចឹងបាទបងប្អូនអញ្ចឹងវីដេអូនេះគឺយើងឈានមកដល់ការធ្វើបុក ដូចជាបុកស្វាយយើងសាប់ស្វាយអាខាន់គេសាប់រួចអីរួចហើយមេបងក៏ចាប់ផ្ដើមថែមគ្រឿងថែមអីចឹងទៅបងប្អូនគឺលក្ខណៈទេសភាពបែបនេះបងប្អូនឃើញស្រាប់អីគឺស្អាតខ្លាំងយកតែមែនតេនឹងឯងគឺយើងបុកស្វាយខ្ញុំថាយាយបងទៅបុកនៅខាងនោះវិញទេសភាពថតមកឲ្យបងប្អូនបានមើលកាន់តែជក់ចិត្តកាន់តែមានអារម្មណ៍ថាស្រស់ស្រាយចឹងដោយសារតែតំបន់តាមស្រុកស្រែជនបទ គឺយើងអត់មានអីក្រៅពីទេសភាពទេបងប្អូនទេសភាពមិនថាទេបងប្អូនឲ្យមើលមកគឺតែជាភ្នែកបៃតងខ្ចីតែម្ដងហើយបើសិនជាវីដេអូនេះមានការខុសឆ្គងបងប្អូននិយាយទៅពាក្យសម្ដីកន្លែងណាឬក៏កាយវិការកន្លែងណាមិនសមរម្យសង្ឃឹមថាបងប្អូននឹងកាន់តែអភ័យទោសហើយសង្ឃឹមថាបងប្អូននឹងជួយចុច like share ឬក៏ comment អូយកដោ ឬក៏បងប្អូនដែលមិនទាន់ follow បងប្អូនកុំភ្លេច follow បងប្អូនម្នាក់មួយផងតើបងប្អូនទៅតាមដានការហូបរបស់ខ្ញុំជាមួយមេបឹងជាមួយអាខាន់ជាមួយអាមានទាំងអស់គ្នា Let's go. ដាក់មកហៅឡាអូជាចុយតែម៉ាយនេះមកទៀតសុំសុំមកទៀតអឺទៀតដល់មកទៅសភាពอ่ะ កដោឆ្អើជាតិបណ្ដោយ ទៀតឡើយ អូយនេះបងប្អូនអើយបុកស្វាយជាមួយកដោឆ្អើ អឺអឺមកជូអូយស្ងាញ់ហ៎ទៀតភឹបស្អាតឡើយ បងជួផ្លូវក៏ដោយ